ស្សនិកជនជាទីគោរពសម្តេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅថ្ងៃអង្គារទី8ខែមិថុនាឆ្នាំ2021បានចាត់ឲ្យលោកស្រីម៉ែននារីសោភ័ក្រអគ្គលេខាធិការរងទី1នៃកាកបាទក្រហមកម្ពុជានិងសហការីចោះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌លើកទី7ចែកជូនដល់កុមារខ្សោយសតិបញ្ញាកុមារកំព្រាកុមារពិការនិងគ្រូព្រមទាំងបុគ្គលិកសរុបចំនួន247នាក់នៃបរិយាទីរក់និងកុមារជាតិនៅក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញដើម្បីអបអរសាទរទិវាកុមារអន្តរជាតិ1មិថុនាសម្តេចកតេព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងជាឥស្សរជនឆ្នាំថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារនៅថ្ងៃអង្គារទី8ខែមិថុនាឆ្នាំ2021នេះបានចាត់ឲ្យលោកស្រីម៉ែននារីសុភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងសហការីចុះសួរសុខទុក្ខនិងផ្ដល់អំណោយមនុស្សធម៌ជាលើកទី7ជូនដល់កុមារខ្សោយសតិបញ្ញាកុមារពិការកុមារកំព្រានិងគ្រូបុគ្គលិកសរុបចំនួន247នាក់នៃបរិយាទីរក់និងកុមារជាតិដែលមានទីតាំងស្ថិតនៅភូមិដំណាក់3សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញដើម្បីអបអរទិវាកុមារអន្តរជាតិ1មិថុនាក្នុងឱកាសនោះលោកស្រីអគ្គលេខាធិការរងទី1បានពំនាំប្រសាសន៍របស់សម្តេចកតេព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនដែលផ្ដាំផ្ញើការសួរសុខទុក្ខក្តីអាណិតស្រឡាញ់ចំពោះកុមារនិងបុគ្គលិកទាំងអស់ជាពិសេសការកោតសរសើរចំពោះទឹកចិត្តដ៏ថ្លៃថ្លារបស់លោកគ្រូបុគ្គលិកដែលបានយកអស់កម្លាំងកាយចិត្តមើលថែទាំចិញ្ចឹមបីបាច់ផ្ដល់ភាពកក់ក្ដៅនិងផ្ដល់ការអប់រំដល់កុមារទាំងអស់ប្រកបដោយទឹកចិត្តមនុស្សធម៌និងក្តីអាណិតស្រឡាញ់ទន្ទឹមនឹងនេះក្នុងស្ថានភាពដ៏លំបាកនៃការរាតត្បាតជាសកលនៃជំងឺ COVID-19 លោកស្រីបានផ្ដាំផ្ញើដល់គ្រូបុគ្គលិកទាំងអស់សូមបន្តចូលរួមប្រយុទ្ធនឹងជំងឺ COVID-19 អនុវត្ត3ការពារនិង3កុំឲ្យបានខ្ជាប់ខ្ជួនជាមួយគ្នានេះលោកស្រីថៅពៅប្រធានបរិយាទីរក់និងកុមារជាតិបានសម្ដែងនូវការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចកតេព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនដែលជាមេដាមនុស្សធម៌តែងតែផ្ដល់ក្តីមេត្តាករុណាក្តីសង្ឃឹមនិងភាពកក់ក្ដៅដល់ក្មួយៗចៅចៅកុមារទាំងអស់ក៏ដូចជាប្រជាពលរដ្ឋងាយរងគ្រោះបំផុតនិងរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗដែលគ្មានការរើសអើងអ្វីឡើយសូមបញ្ជាក់ផងដែរថាកាកបាទក្រហមកម្ពុជាបានឧបត្ថម្ភអំណោយមនុស្សធម៌ជូនបរិយាទីរក់និងកុមារជាតិបានចំនួន7លើកកិត្តចាប់តាំងពីឆ្នាំ2016រៀងមកហើយដែលអំណោយផ្ដល់ជូននៅពេលនេះរួមមានអង្ករ2តោនមី40កេសត្រីខ5កេសទឹកក្រូច20កេសទឹកសុទ្ធ20កេសទឹកត្រី30ដបទឹកស៊ីអ៊ីវ30ដបប្រេងឆា2កេសអំបិល25គីឡូក្រាមដុំស៊ុបខ្នុរ3កេសអាល់កុល60លីត្រម៉ាស់ចំនួន20ប្រអប់ស្មើនឹង1000ម៉ាស់និងថវិកា10លានរៀលដោយឡែកគ្រូបុគ្គលិកចំនួន87នាក់ក្នុងម្នាក់ៗទទួលបានថវិកា100000រៀល